ក្នុងវីដេអូនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាឲ្យទៅស្គាល់តំបន់ទេសចរណ៍វប្បធម៌ធម្មជាតិមួយដែលមានឈ្មោះថាបឹងបេរាំងដែលជាជម្រកសត្វស្លាបច្រើនប្រភេទនិងជាទីតំបន់អភិរក្សធនធានជលផលនិងត្រីមេពូជនៅក្នុងភូមិសាស្ត្រខេត្តសៀមរាបការទៅលេងបឹងបេរាំងគឺជាលើកទី1សម្រាប់ខ្ញុំនៅក្នុងវីដេអូនេះចំណុចទាក់ទាញដែលធ្វើឲ្យខ្ញុំចង់ទៅលេងទីនោះដោយសារនៅទីនោះគឺសម្បូរសត្វស្លាបច្រើនប្រភេទមែនទែនអ្នកទាំងអស់គ្នាម្យ៉ាងនៅទីនោះក៏មិនឆ្ងាយពីក្រុងសៀមរាបប៉ុន្មានដែរយើងជិះម៉ូតូទៅត្រឹមតែ10គីឡូជាងឯងទៅដល់ហើយហើយនេះគឺជាស្ថានភាពផ្លូវដែលយើងជិះទៅរកបឹងពីរាំងគឺកាត់វាលស្រែដ៏ធំល្វឹងល្វើយនៅពេលដែលយើងជិះទៅគឺទទួលបានអារម្មណ៍ស្រស់ស្រាយមែនទែនមិនត្រឹមតែទទួលបានបរិយាកាសល្អនៅទីនោះនៅតាមដងផ្លូវអ្នកទាំងអស់គ្នានឹងឃើញសត្វជីមជាច្រើនវងនិងសត្វកបីជាច្រើនវងដែលអ្នកភូមិនៅទីនោះគាត់បានចិញ្ចឹមផងដែរការចូលទៅលេងបឹងពីរាំងគឺយើងអត់ត្រូវបង់ប្រាក់ទេសម្រាប់ប្រជាពលរដ្ឋខ្មែរយើងប៉ុន្តែបើជនបរទេសគឺត្រូវទិញសំបុត្រចូលនៅពេលទៅដល់ទីនេះនៅបើសិនជាយើងចង់ទៅមើលសត្វស្លាបច្រើនប្រភេទចូលទៅក្នុងព្រៃជ្រៅគឺយើងត្រូវជិះទូកទៅអ្នកទាំងអស់គ្នាប៉ុន្តែថ្ងៃដែលខ្ញុំទៅនោះគឺខ្ញុំអត់បានជិះទេដោយសារតែទឹកវារាក់ហើយដូចអ្នកទាំងអស់គ្នាបានឃើញនេះគឺជាផ្លូវដែលយើងអាចជិះទៅមើលសត្វព្រៃបានណាសត្វស្លាបប៉ុន្តែដូចខ្ញុំបានប្រាប់ចឹងគឺទឹករីងអស់ហើយអ្នកទាំងអស់គ្នានៅតិចមែនទែនអញ្ចឹងទូកពិបាកនឹងចេញណាខ្ញុំអត់បានទៅមើលបានច្រើនជាងនឹងទេខ្ញុំបាននៅតែខាងក្រៅប៉ុន្តែយ៉ាងហោចណាស់ក៏អាចមើលឃើញសត្វស្លាបដែរគាត់ថាយើងអត់បានឃើញវាចិត្តជាងណាយើងតតែវាហោះហើរទៅលើមេឃអញ្ចឹងបានយើងឃើញជារឿងសោកស្ដាយមួយដែលខ្ញុំបានទៅហើយខ្ញុំអត់បានជិះទូកចូលទៅព្រៃជ្រៅទៅមើលសត្វស្លាបដោយសារតែទឹករីងហើយទូកក៏អាចជិះទៅបានទេប៉ុន្តែក៏មិនជាអ្វីដែរអ្នកទាំងអស់គ្នាខ្ញុំនៅមានឱកាសទៅលេងម្ដងទៀតហើយខ្ញុំនឹងទៅជិះទូកនៅទីនោះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាដែលអត់ទាន់បានទៅលេងបឹងពីរាំងនិងទៅលេងតំបន់ធម្មជាតិតំបន់អភិរក្សសត្វស្លាបនៅទីនោះផងដែរអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នាអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ